ក្រុមហ៊ុនចិនអាលីបាបាក្រុមពង្រីកអាជីវកម្មលើទីផ្សារអឺរ៉ុប Dragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រទន់ផ្ដើមសប្បាយជាមួយរសជាតិនិងគុណភាពក្រុមហ៊ុនខ្នាតយក្សអាលីបាបាក្រុបនឹងចុះយកទីផ្សារអឺរ៉ុបជាគោលដៅធំបំផុតរបស់ខ្លួនសម្រាប់ការពង្រីកអាជីវកម្មក្នុងស្រុកនៅវេទិកាអនឡាញក្រៅពីប្រទេសចិននេះបន្ទាប់សម្ដីរបស់ប្រធានក្រុមហ៊ុនពាណិជ្ជកម្មអេឡិចត្រូនិកលោក John Michael Event បានលើកឡើងលោក Michael បាននិយាយនៅក្នុងសន្និសីទបច្ចេកវិទ្យានៃទីក្រុងប៉ារីសថាអ្វីដែលពួកយើងនឹងផ្ដោតសំខាន់នាថ្ងៃអនាគតគឺពង្រីកអាជីវកម្មក្នុងស្រុកដូចជាកម្មវិធី Tmall ដែលធ្លាប់តែមាននៅក្នុងប្រទេសចិននិងខ្លះជា Tmall នៅអឺរ៉ុបដែលមានន័យថាពួកយើងអាចផ្ដល់សេវាកម្មនិងទំនិញនៅប្រទេសចិនទៅកាន់ប្រជាជនចិនដែលកំពុងរស់នៅតំបន់ទាំងនោះពួកយើងបានចាប់ផ្ដើមធ្វើគម្រោងដ៏ធំបែបនេះនៅប្រទេសអេស្ប៉ាញហើយនឹងបន្តធ្វើវានៅទូទាំងអឺរ៉ុបតែម្ដងគូរំលឹកដែរថាក្រុមហ៊ុនអាលីបាបាបានប្រកាសកាលពីខែមីនាថានឹងបំបែកខ្លួនជា6អង្គភាពដើម្បីបង្កើនចំនួនបន្ថែមបន្ទាប់ពីក្រុមហ៊ុនជួបការខាត់បងជាច្រើនក្រោយមានការបង្ក្រាបបទបញ្ញត្តិរយៈពេល2ឆ្នាំលើវិស័យបច្ចេកវិទ្យារបស់ប្រទេសចិនចំពោះការបំបែកអាជីវកម្មនោះទៀតសោតមួយផ្នែកគឺគ្រប់គ្រងទៅលើទីផ្សារនៅក្នុងប្រទេសចិនខណៈមួយផ្នែកទៀតគឺត្រៀមប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុនបរទេសនានាដូចជា Lazada ដែលកំពុងពេញនិយមនៅទីផ្សារអាស៊ានជាដើមស្របពេល Taobao និង Tmall នៅទៅជាទីផ្សារពាណិជ្ជកម្មអេឡិចត្រូនិកធំបំផុតនៅប្រទេសចិនដដែល Dragon Premium Dark Beerស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រទន់ផ្ដើមសប្បាយជាមួយរសជាតិនិងគុណភាព